ៃមិត្តជាទីមេត្រីសម្ដេចយាយព្រះរាជទានព្រះរាជសាររំលែកទុកនិងព្រះរាជទ្រព្យចំនួន $3,000ជន់លោកហូឡូវីដែលបាត់បង់ភរិយាដោយសារជំងឺ COVID-19 នៅរុស្ស៊ីថ្ងៃទី19មីនា2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជាផ្លូវការអំពីករណីស្ត្រីវ័យ62ឆ្នាំជនជាតិខ្មែរម្នាក់បានទទួលមរណភាពដោយសារជំងឺ COVID-19 ដែលជាករណីទី2នៅកម្ពុជាហើយស្ត្រីរូបនោះត្រូវបានគេស្គាល់ថាជាម្ដាយរបស់តារាចម្រៀងប្រចាំផលិតកម្មហងមាសគឺកញ្ញាវីឌីណេតនិងជាភរិយាតារាចម្រៀងជើងចាស់លោកហូឡូវីសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនេនសីហនុព្រះវររាជមេដាយជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោះព្រះរាជទានព្រះរាជសាររំលែកទុំនិងព្រះរាជទ្រព្យចំនួន$3,000ជូនលោកហូឡូវីស្វាមីសពអ្នកស្រីងួនសុផានីដែលបានទទួលមរណភាពនៅថ្ងៃទី19ខែមីនា2021នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដោយជំងឺ COVID-19ចាសម្ដេចយាយព្រះរាជទានព្រះរាជសារចូលរួមរំលែកទុក្ខនិងព្រះរាជទ្រព្យចំនួន$3,000ជូនដល់ក្រុមគ្រួសាររបស់លោកហូឡូវីក្រោយពេលដែលបាត់បង់ភរិយាក៏ដូចជាអ្នកម្ដាយលោកយាយជាទីស្រឡាញ់ក្នុងរយៈពេលដ៏ខ្លីដោយសារតែជំងឺ COVID-19រឿងរ៉ាវនេះក៏ជាការក្រើនរំលឹកយ៉ាងខ្លាំងដល់បងប្អូនទាំងអស់គ្នាមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុត COVID-19 នៅជុំវិញអ្នកសូមចូលរួមអនុវត្ត3កុំនិង3ការពាររបស់ក្រសួងសុខាភិបាលដើម្បីបញ្ជៀសនៅការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៃជំងឺ COVID-19 ក្នុងប្រទេសយើងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា